ចង់ឲ្យអាជីវកម្មល្បីមានគេស្គាល់ច្រើនតើឈ្មោះបែបណាដែលសហគ្រិនចំនួនថ្មីគួរតែដាក់តើអ្នកដាក់ឈ្មោះផ្ទាល់ជាម៉ាកសញ្ញាក្នុងស្រុកឬទិញសិទ្ធិឈ្មោះអាជីវកម្មនៅឯក្រៅស្រុកនៅថ្ងៃនេះបានធ្វើឲ្យសហគ្រិនស្ត្រីម្នាក់សម្រេចចិត្តជ្រើសរើសឈ្មោះមនុស្សនៅក្បែរខ្លួនដើម្បីជាកម្លាំងចិត្តបន្តដំណើរទៅមុខជានិច្ចទោះបីជាខ្ញុំស្ថិតនៅក្នុងស្ថានភាពដែលលំបាកយ៉ាងណាក៏ដោយក៏ខ្ញុំត្រូវតែបន្តទៅមុខដោយសារតែវាគឺជាឈ្មោះចាស់កូនរបស់ខ្ញុំជាមនុស្សដែលខ្ញុំស្រឡាញ់ព្រោះអីដោយសារតែអាជីវកម្មមួយដែលបង្កើតដោយក្តីស្រឡាញ់ខ្ញុំបែរជាហ៊ានបោះបង់ចោលអញ្ចឹងតែខ្ញុំអាចឈរជើងទៅកាន់អាជីវកម្មអីផ្សេងទៀតបានជុំនេះនឹងរត់ថ្ងៃពុធវេលាម៉ោង 12:30 នាទីថ្ងៃត្រង់